នេះគឺខ្ញុំមក unboxing អីវ៉ាន់ពេលដែលខ្ញុំទិញនៅវៀតណាមថ្ងៃមុនអ្នកនរគ្នាចានិយាយទៅគឺសុទ្ធតែខោអាវទាំងអស់ហ្មងហើយក្នុងហ្នឹងណាដូចជា4 10ឈុតហ្មងអ្នកនរគ្នាគឺច្រើនខ្លាំងអញ្ចឹងឥឡូវយើងមកបើកមើលអ្នកនរគ្នាថានៅក្នុងហ្នឹងមានអីគេខ្លះអញ្ចឹងអានេះគឺឈុតទី1នេះប្រភេទ bikini និយាយទៅ bikini យកហ្មងអ្នកនរគ្នាមិនដែរចេះធ្វើវីដេអូ unboxing ខោអាវអញ្ចឹងអញ្ចឹងទេអ្នកនរគ្នាប៉ុន្តែដោយសារតែខ្ញុំគឺទិញមកកម្រពាក់ខ្លាំងមែនតើអញ្ចឹងខ្ញុំត្រូវការ unboxing នេះដើម្បីគេដឹងថាខ្ញុំមានឈុតហ្នឹងអានេះអាវទី2បែប crop top អញ្ចឹងណាអ្នកនរគ្នាចាទិញចាក់ជាមួយនឹង Jimin ចាតែខ្ញុំទិញមុនតែ Jimin ពាក់បានមុនវិញចាចេះវិញតមកគឺជាមួយនឹងខោអ្នកនរគ្នានេះប្រភេទខោរបៀបខោសំចេះពីរតង់ចេះចកេះគេពីរតង់អញ្ចឹងណាហើយអានេះគឺ hoodie ម្ដងអ្នកនរគ្នាប្រភេទ hoodie ដែរនៅខាងក្រោយនេះស្អាតណាស់អសស្អីគេហៅចេះអានទេនេះបានប្រភេទ hoodie អញ្ចឹងដែរអ្នកនរគ្នាស្អាតហើយអានេះមួយទៀតអ្នកនរគ្នាប្រភេទអាវយឺតអញ្ចឹងនិយាយទៅគឺខ្ញុំចូលចិត្តពាក់មែនតើហ្មងពួកអាធំមលងលងអីអញ្ចឹងណាអានេះដឹងចូលទីម៉ានទេទី4ទី5ឯងអ្នកនរគ្នាអូអាវយឺតយឺតតែវែងសអឺហើយមិនជាប់អានេះវិញអូខ្ញុំស្អប់អារបៀបឲ្យតែមានអក្សរអញ្ចឹងនឹងវាស្អិតស្អិតអញ្ចឹងហ្មងអ្នកនរគ្នាហ្នឹងវាកើតអីវាអាយឺតសអញ្ចឹងអូយបាទនេះវិញគឺប្រភេទរ៉ូបអ្នកនរគ្នាចឹងបែបរបៀប Barbie Barbie គឺអញ្ចឹងណាពណ៌កាឈូកាឈូអញ្ចឹងអ្នកនរគ្នាភ្លេងភ្លេងស្អាតណាអានេះមួយទៀតអ្នកនរគ្នាចានិយាយទៅប្រភេទអានេះដល់តែរៀងខ្ញុំរៀងស្គមជាងនេះបន្តិចពាក់ទៅឃើញស្អាតហ្មងអាគេនេះអ្នកនរគ្នាចាហើយខ្ញុំឆ្លាញ់មកអាចចពិចចពិចអញ្ចឹងអ្នកនរគ្នារបៀបអញ្ចឹងមើលពាក់អញ្ចឹងនេះមានខ្សែអញ្ចឹងចេះអូតែប៉ុណ្្នឹងមែនខ្ញុំហាត់ប្រាណជិះអះជាងនឹងមកថតរូបមកគឺឃើញស្អាតខ្លាំងក៏ឈុតដែរអ្នកនរគ្នាចាអ៊ុយឡឡើងបាសសក់ហ្មងម៉ូតនេះអីណាអ្នកនរគ្នាបើថាបានពាក់អីគឺលេខ1ណាអ្នកនរគ្នានេះឈុតគេ crop top អញ្ចឹងអ្នកនរគ្នាហើយរៀងគេស្អាតខ្លាំងមែនតើហ្មងអ្នកនរគ្នាមើលចិត្តមែនហើយបន្ទាប់មកគឺខោគេអញ្ចឹងអូយស្អាតហ្មងអ្នកនរគ្នាពួកអានេះខ្ញុំពាក់ថតរូបឈួតហ្មងអានេះ bikini អ្នកនរគ្នាខ្ញុំនិយាយមែនបើខ្ញុំអើយអាកានេះទិញកន trend គេអញ្ចឹងណាប្រភេទ bikini កន្លាក្រូអីអញ្ចឹងអ្នកនរគ្នាប៉ុន្តែទិញមកគឺអត់បានពាក់ទៀតហើយចាអ្នកនរគ្នានិយាយទៅគឺអ្នកនរគ្នាគិតមើលតាំងពីខ្ញុំទិញពីវៀតណាមរហូតមកដល់ឥឡូវគឺអត់ទាន់បានពាក់ណាអូយនិយាយទៅគឺខ្ញុំស្រឡាញ់ហ្មងអ្នកនរគ្នាប៉ុន្តែបើរកឱកាសពាក់គឺអត់ដែលមានទេហើយនេះខោផ្សេងអាវផ្សេងឯងប៉ុន្តែខ្ញុំទិញមកសម្រាប់តម្រូវពាក់ជាគូគេហ្មងអ្នកគ្នាអាវយឺតអញ្ចេះហើយជាមួយនឹងខោអញ្ចេះហើយអីដែលខ្ញុំស្រឡាញ់មែនគឺអសខោគេបែបចពិចចពិចអញ្ចឹងអូយខ្ញុំស្រឡាញ់ខ្លាំងហ្មងចាចេញគោបតិចតិចកែមកែមតិចតិចហ្នឹងគឺស្រឡាញ់យកមកបាទនេះវិញដូចជាអាវយឺតតែអ្នកនរគ្នា brand ស្វីគេនេះតម្លៃរៀងគួរសមដែរហ្នឹងណាអ្នកនរគ្នាប្រភេទអាវយឺតចានេះដៃគេបែបកាយកាយអញ្ចឹងណាហើយពីក្រោយគេមានលេខអញ្ចឹងប៉ុណ្ណាអ្នកនរគ្នាអុយប៉ុន្តែម៉ូតគេស្អាតហើយអានេះមកឈុតចុងក្រោយដែរអ្នកនរគ្នាបែបឈុតលេងទឹកដូចគ្នាអាវគេទុយទុយចពិចចពិចអញ្ចឹងឯអ្នកនរគ្នាគេនិយាយទៅគឺសបោហ្មងអ្នកនរគ្នាខ្ញុំនិយាយមែនស្រឡាញ់ហ្មងអញ្ចឹងអញ្ចឹងប៉ុន្តែដល់មានពេលថាបានទៅសោះហើយបើថាបានពេលទៅមែនគូខ្ញុំសរុបយកទាំងអស់ណានិយាយទៅមួយឈុតមានប៉ុន្មានគឺយកទៅពាក់ទាំងអស់ហ្មងអានេះរបស់ខ្ញុំប្រើហើយខ្ញុំយកចេញមកពីបន្ទប់ទឹកមិញណាអ្នកនរគ្នា review ឲ្យអ្នកនរគ្នាមើលហ្មងនិយាយទៅវាជាប្រភេទសាប៊ូដោះខ្លួនណាប៉ុន្តែគ្រាន់ថាវា unique ខុសប្លែកបន្តិចអ្នកនរគ្នាចាំខ្ញុំប្រាប់ថាវាខុសប្លែកថងម៉េចទៅសម្រាប់សាប៊ូដោះខ្លួនផ្កានេះណាអ្នកនរគ្នានិយាយទៅខុសប្លែកថងថានេះប្រភេទពពុះសាប៊ូគឺរបៀប foam អញ្ចឹងណាអ្នកនរគ្នានេះពពុះសាប៊ូអញ្ចឹងណាអ្នកនរគ្នាវាជាប្រភេទពពុះអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដោះនៅលើស្បែកអីគឺថារបៀបថាតែជាក់ស្បែកសំខាន់ណាក្លិនវិញគឺថាក្អូបជាប់24ម៉ោងហ្មងអ្នកនរគ្នានិយាយទៅក្លិនឈ្ងុយខ្លាំងមែនតើអ្វីដែលសំខាន់អ្នកនរគ្នាសាប៊ូកាឥឡូវហ្នឹងគឺកំពុងតែ trending ខ្លាំងមែនតើហ្មងនិយាយទៅអូ Facebook TikTok អីក៏ឃើញដែរអ្នកនរគ្នាខ្ញុំ recommend អ្នកនរគ្នានិយាយទៅបើសិនជាដោះសាប៊ូដោះខ្លួនណាដែលរបៀបថាអត់ត្រូវហើយអត់ដឹងថាហអូឈ្ងុយនិយាយបដាហិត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 បដាអ្នកនរគ្នាឈ្ងុយខ្លាំងហ្មងណាអឺគ្នាខ្ញុំនិយាយមែនណាឃើញដល់គេទូអញ្ចឹងណាប៉ុន្តែចំណុះគេមានរហូតដល់500មីលីលីត្រអញ្ចឹងយើងប្រើបានច្រើនដងខ្លាំងមែនតើហើយតម្លៃវិញក៏សមរម្យដែរអ្នកនរគ្នានិយាយទៅគឺអ្នកនរគ្នាខ្ញុំ recommend អ្នកនរគ្នាប្រើជាមួយនឹងសាប៊ូកានេះតែម្ដងអ្នកនរគ្នាដោះទៅក្លិនក្អូបជាប់24ម៉ោងតែម្ដង។